past continuous อัตติกาลกำปองบันต่อ The past continuous describes actions or events in a time before now which began in the past and were still going on past continuous ពីពរនីសកម្មភាពឬព្រឹត្តិការណ៍ក្នុងពេលមួយមុនពេលឥឡូវនេះដែលបានចាប់ដើមក្នុងអតីតកាលហើយនៅតែកំពុងបន្តសកម្មភាពជាសម្ដីស្រមៃឡើងវិញនៅសកម្មភាពដែលកំពុងកើតឡើងក្នុងអតីតកាល Affirmative ប្រយោគស្រប Subject បូកជាមួយនឹង verb ឬក៏ verb បូកមួយ verb ing I was sleeping ខ្ញុំកំពុងដេក When he arrived នៅពេលដែលគាត់បានមកដល់ I was sleeping when he arrivedខ្ញុំបានកំពុងដេកនៅពេលដែលគាត់បានមកដល់ The sun was shining ព្រះអាទិត្យបានកំពុងរះ Every day ជារៀងរាល់ថ្ងៃ That summer នៅក្នុងរដូវក្តៅនោះ The sun was shining every day that summer ព្រះអាទិត្យបានកំពុងតែរះជារៀងរាល់ថ្ងៃនៅក្នុងរដូវក្តៅនោះ I was making dinner ខ្ញុំបានចម្អិនអាហារពេលល្ងាចWhen she arrived នៅពេលដែលនាងបានមកដល់ I was making dinner when she arrived ខ្ញុំបានកំពុងតែចម្អិនអាហារពេលល្ងាចនៅពេលដែលនាងបានមកដល់និយាយរួមមក past continuous អតីតកាលកំពុងបន្តគឺជាសកម្មភាពដែលយើងសម័យឡើងវិញថាយើងបានកំពុងធ្វើអីហ្នឹងអា negative ប្រយោគបដិសេធSubject បូកជាមួយនឹង verb ឬក៏ verb បូកជាមួយ not បូកជាមួយនឹង verb ing She was not talking constantly ជាញឹកញាប់នាងមិនបានកំពុងតែនិយាយនោះទេ in class នៅក្នុងថ្នាក់រៀន In those days នៅថ្ងៃទាំងនោះ She was not talking constantly in class in those daysជាញឹកញាប់នាងមិនបានកំពុងនិយាយនៅក្នុងថ្នាក់រៀននៅក្នុងថ្ងៃទាំងនោះទេ You were not doing អ្នកបានកំពុងតែមិនធ្វើ Your homework នៅលំហាត់ផ្ទះរបស់អ្នក You were not doing your homework អ្នកមិនបានកំពុងតែធ្វើលំហាត់នៅផ្ទះនោះទេ My boyfriend មិត្តប្រុសរបស់ខ្ញុំ was not tellingมันបានកំពុងនិយាយ me the truth នៅការពិតដល់ខ្ញុំនោះទេ my boyfriend was not telling me the truth មិត្តប្រុសរបស់ខ្ញុំមិនបានកំពុងតែប្រាប់នៅការពិតដល់ខ្ញុំនោះទេ she wasn't planning នាងមិនបានរៀបចំផែនការនោះទេ her wedding នៅអាពាហ៍ពិពាហ៍របស់នាង she wasn't planning her weddingនាងមិនបានកំពុងតែរៀបចំគម្រោងអាពាហ៍ពិពាហ៍របស់នាងនោះទេ Interrogative ប្រយោគសំណួរឥឡូវយើងទៅសិក្សាមើលទម្រង់វា verb ឬក៏ verb បូកជាមួយ subject បូកជាមួយនឹង verb ing verb I snoring តើខ្ញុំកំពុងស្រមុកមែនទេ verb he studying តើគាត់កំពុងបានសិក្សា all nightពេញមួយយប់មែនទេ Was he studying all night? តើគាត់បានកំពុងរៀនពេញមួយយប់មែនទេ Was the baby crying? តើទារកបានកំពុងយំ A lot today ច្រើនខ្លាំងនៅថ្ងៃនេះទេ Was the baby crying a lot today? ថ្ងៃនេះតើក្មេងបានកំពុងយំច្រើនមែនទេ Were we eatingតើពួកយើងបានកំពុងតែញ៉ាំ lots of candy យើងអានមួយយូរទៀត lots of candy មានន័យថាស្ករគ្រាប់ច្រើនតើពួកយើងបានកំពុងញ៉ាំស្ករគ្រាប់ច្រើនមែនទេ were we eating lots of candy